ថ្ងៃនេះមកដល់ឃើញបងប្អូននេះឡានមួយគ្រឿងបងប្អូនគាត់កដោយ៉ាក់ពីហ្គេនស្បឺកដែលរៀបចំជាស្រាច់តែម្ដងសម្រាប់ឈុតសេរីបន្ទងក្នុងការប្រកួតរបស់គាត់ជុំទី2គឺការវាយបែបម៉ារ៉ាតុងតទៅជាមួយកីឡាករបារាំងបើកីឡាករអង់គ្លេសហើយនិងកីឡាករអេស្ប៉ាញនៅថ្ងៃទី27ខែមិថុនាឆ្នាំ2024បាទបងប្រុសសួរវណ្ណៈថ្ងៃនេះបងប្អូនបាទតំណាងក្រុមហ៊ុន Gensburg បានមកផលិតបាទហើយនឹងមើលឡាននេះការរៀបចំឡានគឺត្រៀមរួចស្រេចបងប្អូននេះសូមបិទឈ្មោះក៏បិទឈុតសេរីវណ្ណថងរួចជាស្រេចដែរអត់តន់វាយហឹងប៉ុន្តែបិទឈ្មោះហើយហើយបងប្អូនបាទសង្ឃឹមថាវណ្ណថងនឹងអាចយកបានបងប្អូនអើយបាទរថយន្តខ្លាញ់គោមួយគ្រឿងនេះគឺតម្លៃជាង $40,000សហរដ្ឋអាមេរិកឯណោះបងប្អូនបាទបញ្ជាក់បងប្អូនថាការប្រកួតនឹងធ្វើឡើងនៅថ្ងៃទី27ខែមិថុនាឆ្នាំ2024ដោយវាយលក្ខណៈម៉ារ៉ាតុងបងប្អូនប៉ះជាមួយនឹងកីឡាករម្ចាស់ផ្ទះបារាំងម្នាក់បាត់អេស្ប៉ាញម្នាក់ហើយនឹងអង់គ្លេសម្នាក់គឺចាប់ឆ្នោតប្រកួតពីរប្រកួតដើម្បីយកជើងឯកបើបន្ថងយកបានគឺគាត់នឹងទទួលបានកាដូយ៉ាក់មួយគ្រឿងពី Gensburg គឺរថយន្តបើខ្លាញ់គោថ្មីចាស់នេះឯងឲ្យកីឡាករគុនខ្មែររបស់យើងបាន logo Gensburg អាគុនខ្មែរហើយនេះបាទដោយសារតែខំឆ្លងគាត់ជុំទី1បាទអញ្ចឹងអានេះគេបាត់ឈ្មោះសិនណាដើម្បីជាការលើកទឹកចិត្តឲ្យវ៉ាន់ថងកាន់តែមានកម្លាំងចិត្តថែមទៀតបាទគឺឈុតសេរីវ៉ាន់ថងបាទអញ្ចឹងជាការលើកទឹកចិត្តដល់វ៉ាន់ថងបាទគឺឲ្យឃើញក្នុងភ្នែកគាត់ថាអីឡាននេះគឺបានមកពីណាអត់ច្បាស់លាស់អញ្ចឹងណាអញ្ចឹងមកដល់ក្រុមហ៊ុនហើយឆ្លាក់ឈ្មោះបាត់ឈ្មោះឈុតសេរីវ៉ាន់ថងបាទគឺតាំងដងបាទបាទមើលហើយបាទគឺឡានថ្មីចេះម្ដងគឺហៅគេហៅខ្លាញ់គួរ DC 50នេះបាទ Gensburg បាទ Mazda បាទគុនខ្មែរ4គុន9បាទ brand មកគេថ្មីចេះតែម្ដងបាទហើយបាត់ខំមកផ្លូវថ្មីពីបាត់ដំងមកពេញបាទផ្លូវនេះគឺផ្លូវលឿនត្រូវដល់សិស្សបងអូនស្អីមកវាយត្រូវម៉ាច់តែម្ដងបាទឲ្យឪពុកបើកក៏បានដែរនេះដាក់បាទបកអ្នកជាងណាទៅក្នុងបាទ4 5មកក្រោយយ៉ាងមួយទៀតអូអាក្លាប់តែម្ដងហើយបាទនេះគេស្បើមួយអូយមកសួរមកសួរមកសួរអត់ឃើញណាអូអូអេដមីនច្រើនណាស់ទៅណាអូចាំលើកកម្លាំងចិត្តណាអូដល់កងចាំថាអូទៅពេលមកមកគឺអេដមីនគាត់ផ្ដល់កម្លាំងចិត្តដល់ពលានហ្មងណាបាទនេះថាមកបានឈ្នះគឺឡានថ្មីឲ្យខ្លាញ់គូណាបងបងគង់ចៃសាកផ្លិតណាមុនណាអូដឹកអេដមីនទៅអត់ទៅបរាំងមកមកទៅបានឈ្នះដាក់ស្រាក់ហោមអេដមីនញ៉ាំដល់ណាអឺមកឡានទៅឲ្យអឺមិនមានស្រាក់ហោមញ៉ាំអេដមីនណាអឺហើយការបខាត់មិនអីការបខាត់អត់អីពេញហ៎កលាំងអត់អីបងខាត់ពេញណាបងរងថ្ងៃពេញណាបងហើយកលាំងកលាំងអត់អីណាឃើញហាត់ដូចពេញតែម្ដងកលាំងអត់អីបងឥឡូវមកឡើងមកវិញកលាំង63 63ហ៎គេឲ្យបាយ6គុតណាអត់ដូចនៅបកដោ61ណានេះ6គុតហើយអត់អីបងខ្ញុំអត់តោះទំរកតែខ្ញុំហូបពេញពេញរងថ្ងៃអឺហូបយកកម្លាំងហាត់សិនអត់អីបានថងឲ្យស្រួលហាត់អេស្រួលស្រួលស្រួលដល់ឲ្យឃើញឡានក្រុមហ៊ុនក្រុមហ៊ុននាំខ្ញុំមកដល់ Mazda តែម្ដងបងប្អូនយើងច្រើនណាហើយឡានហ្នឹងឡានខ្លាញ់គោមិនខ្លាញ់ឡាននេះណាឡានថ្មីចេះតែម្ដងហើយបិទឈ្មោះឲ្យទៀតមិនបានឃើញហ៎បាទបងហើយមានក្តីសម័យហ្នឹងថ្ងៃណាបានឡានខ្លាញ់គូនឹងមួយទៀតយកទៅដាក់សែនមន់នៅក្នុងមុខក្លឹបអីហ៎ហ៎សម័យបងថ្ងៃហ្នឹងបងហ្នឹងហើយអញ្ចឹងបងបងទាំងអស់នៅស្រុកខ្មែរហ្នឹងជូនពរបងអូនឲ្យក្តីសម័យខ្លាំងជាការពិតដែលបងអូនបានលះបង់
សម្រាប់គុនខ្មែរគឺតាំងពីក្មេងមកដល់វ័យជំទង់នេះគឺគិតថាប្អូននឹងធ្វើបានណាបាទហើយនៅមិនបានលើកនេះក៏បានលើកក្រោយតែគិតថាលើកនេះគឺធ្វើឲ្យបានសិនចាំគិតទៀតអត់ទៅបន្ថងបានមើលដៃគូអីខ្លះទេឥឡូវបងប្អូនយើងមានសំណួរសួរខ្លះខ្លះឥឡូវសួរបន្ថងសួរខ្លះចែកគ្នាសួរណាបងបន្ថងបានស្គាល់ដៃគូឲ្យត្រូវជួបទេឃើញដៃគូ4នាក់3នាក់នោះហើយទៅឃើញបងឃើញម្ចាស់ផ្ទះបរាំងរៀងខ្ពស់ប៉ុន្តែអាវុធគាត់រៀងស្រាលមិនជាខ្លាំងគាត់គាត់ខ្ពស់អញ្ចឹងណាគាត់មានបបិសោច្រើនដែរនៅក្នុងការប្រកួតណាគាត់ខ្ពស់អញ្ចឹងណាហើយកីឡាករអេស្ប៉ាញគាត់ផ្ដួលឲ្យគូភាគច្រើនដោយកែងហើយជង្គង់ដែរតែគាត់ផ្ដួលឲ្យពួកនៅអឺរ៉ុបឯងអញ្ចឹងណាបាទអានេះក៏យើងនិយាយលក្ខណៈពិសេសរបស់គេចំណុចខ្សោយរបស់គេក៏យើងដឹងដែរតែគាត់ចាំដល់បងទៅដល់បងមើលឲ្យតម្លាក់វីដេអូបន្ថែមទៀតហើយកីឡាករអង់គ្លេសយើងក្មេងជាងគេប៉ុន្តែគ្រាន់ថាគាត់កម្លាំងគាត់ល្អតែចិត្តគតិមិនសូវយូរប្រហែលដែរទេអញ្ចឹងណាអានេះយើងមើលចានេះយើងត្រូវចាប់ឆ្នោតសិនមែនទេបងយើងត្រូវចាប់ឆ្នោតចាប់ឆ្នោតស្អីថ្ងៃថ្លឹងគីឡូបាទថ្ងៃថ្លឹងគីឡូគឺចាប់ឆ្នោតដូចយើងវាយនៅបុកដូរអញ្ចឹងគឺចាប់កាលមុនយើងបែងចែកតែខ្មែរយើងនៅមួយហៀងគេនៅមួយហៀងតែនេះអត់លើកនេះអត់ទេគឺបានន័យថាអ្នកចាប់ប៉ាណាគឺវាយនឹងហើយអត់មានអត់មានបែងចែកទេណាបាទបែងចែកចាប់លើប៉ាបាទលើកនេះគឺដោយសារប្រទេសទាំង4គឺអត់ដូចគ្នាអញ្ចឹងបានន័យថាយើងក្លុកទៅចាប់ប៉ាខាងណាវាយតែម្ដងហើយយើងវាយ3ទឹកណាហើយឈ្នះយើងឡើងទៅដល់ផ្ដាច់ព្រាត់តែម្ដងអញ្ចឹងណាបាទហើយក្រុមហ៊ុនបើគិតទៅបើវ៉ាន់ថងឲ្យតម្លាំងបាក់វាក់ផ្ដាច់ព្រាត់ទៅបើគាត់បោកលុយតម្លៃខ្លួនហើយនឹងប្រាក់រង្វាន់បន់នោះយ៉ាងតិចក៏បាន 5,000 ដែរអញ្ចឹងវាមកលើកនេះក៏បើថាបានឈ្នះបានឡានបានលុយទៀតតែបើបានលេខ2ក៏បានស្ទង់ទាំងតម្លៃខ្លួនបោកឲ្យបងបោកឲ្យតែតន់ប្រាប់ទេគេមកគេឲ្យប្រាប់វ៉ាន់ថងដល់អត់ដែរចាញ់វាក់ផ្ដាច់ព្រាត់ទេមែនទេតាមចាំទៅអត់ដែរចាញ់ទេចុះបងឃើញ poster ដាក់ថាការប្រកួតហ្នឹងតារាម៉ានហើយមានខ្សែក្បាត់អត់គេឡាបគេហៅគេឡាបបេឡេឬគីបហ្នឹងអត់មានខ្សែក្បាត់ទេមានពានបាទពានរបស់គេយើងកម្មជីងរបស់គេយើងអត់អាចថាឲ្យគេធ្វើអីបានគេអត់មានខ្សែក្បាត់ទេគេមានពានរបស់គេអញ្ចឹងលើគីបគេកម្មជីប្រចាំឆ្នាំគេវាយនៅកណ្ដាលក្រុងនៅអាដូចយ៉ាងខ្លាំងគេហៅដូចមហោរួមមហោស្រមគេអញ្ចឹងបានន័យថាអ្នកគុំតន្ត្រីធំធំអីក៏គេក្រៅពីនៅ start គឺអាក្នុងហ្នឹងហើយប្រហែល 1,000 អ្នកជាងគឺគេលេងនៅហ្នឹងហើយអញ្ចឹងណាបាទហើយហ្នឹងហើយឥឡូវបងប្អូនមានសំណួរឲ្យសួរថែមទៀតបងប្អូនរថយន្ត pick up មួយគ្រឿងនេះគឺជារថយន្តទី3ហើយដែល Gensberg ថាដាក់ជាកាដូខ្នាតយក្សសម្រាប់ជើងខ្លាំងគុណខ្មែររបស់យើងពោលគឺបន្ទាប់ពីធឿនធារ៉ាហើយនឹង A Amarin បាទចាំមើលថាតើឈុតសរីបន្ទងថ្ងៃទី27មិថុនាគាត់អាចយកបានដែរឬក៏អត់ហើយមានពាក្យអ្វីជូនពោសម្រាប់ឈុតសរីបន្ទងនៅក្នុងបេសកកម្មដ៏ធំលើទឹកដីអឺរ៉ុបបងប្អូនបាទ